សង្ខេបព្រឹត្តិការណ៍សង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនរួមទាំងដំណឹងអន្តរជាតិដទៃទៀតគិតត្រឹមព្រឹកថ្ងៃពុធទី6ខែមេសាឆ្នាំ2022ប្រែសម្រួលសង្ខេបដោយលោកប្រាក់សំភ័ស្ត្រនិងដកស្រង់ចេញពីប្រភព BBC Reuters CNN AFP South China Morning Post что мы якобы разрабатываем стрелочное оружие លោកប្រធានាធិបតីអ៊ុយក្រែន Zelensky បានគូបញ្ជាក់អំពីតួលេខអំពើខុសខើរបស់យោធារុស្ស៊ីហើយរំលេចអំពីតួលេខនេះសោទៀតត្រូវបានលោកថ្លែងប្រាប់ដល់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិលោក Zelensky បានលើកឡើងថាពលរដ្ឋស៊ីវិលត្រូវបានគេបាញ់សម្លាប់នៅតាមដងផ្លូវមិនតែប៉ុណ្ណោះពលរដ្ឋមួយចំនួនទៀតត្រូវបានជន់កំទេចដោយរថភ្លើងដៃទៀតផងពីសំណាក់កងយោធារុស្ស៊ីពាក់ព័ន្ធទៅនឹងការចោទប្រកាន់របស់ភាគីអ៊ុយក្រែននេះដែរដោយឡែកភាគីរុស្ស៊ីឯណោះវិញបានបដិសេធចំពោះបទឧក្រិដ្ឋកម្មសង្គ្រាមនេះខណៈដែលស្ថានទូតរបស់រុស្ស៊ីប្រចាំនៅអង្គការសហប្រជាជាតិបានថ្លែងការពីម្ដងហើយម្ដងទៀតថានោះគឺជារឿងមិនពិតទៅវិញនៅក្នុងទីប្រជុំជនបូជាស្ថិតនៅក្បែររដ្ឋធានីគៀវចំណែកគណៈកម្មការអឺរ៉ុបឯណោះវិញបានលើកជាសំណើថ្មីមួយទៀតក្នុងការបន្ថែមការដាក់ទណ្ឌកម្មប្រឆាំងនឹងរុស្ស៊ីក្នុងនោះរាប់បញ្ចូលទាំងការហាមប្រាមមិនឲ្យនាំចូលជុំថ្មពីរុស្ស៊ីជាដើមងាកទៅមើលប្រទេសអង់គ្លេសឯណោះវិញលោកនាយករដ្ឋមន្ត្រីបូរីសចនសុនបានចេញឃ្លីបវីដេអូមួយបង្ហោះនៅលើបណ្ដាញសង្គមដោយមានបំណងប្រាប់ដល់សាធារណជនជាតិរុស្ស៊ីបានដឹងថាកងយោធារបស់ពួកគេកំពុងតែប្រព្រឹត្តអំពើខុសខើយងក្នុងចំពោះប្រទេសរុស្ស៊ីវិញបានចោទប្រកាន់ក្រុមប្រទេសលោកខាងលិចថាកំពុងតែព្យាយាមដើម្បីឲ្យខូចដល់ដំណើរការចរចាសន្តិភាពការចោទប្រកាន់នេះត្រូវបានលើកឡើងដោយលោករដ្ឋមន្ត្រីការបរទេសរុស្ស៊ី Sergey Lavrov ដោយលោកបានគូបញ្ជាក់ថាករណីឃាតកម្មនៅបូជាគឺជាការកុហកហួសហេតុលោកប្រធានាធិបតីអ៊ុយក្រែន Zelensky បានប្រាប់ដល់សភាអេស្ប៉ាញថាសូមក្រុមហ៊ុនទាំងឡាយរបស់ប្រទេសអេស្ប៉ាញដកខ្លួនចេញពីការរកស៊ីជាមួយនឹងប្រទេសរុស្ស៊ីត្រឡប់ទៅមើលប្រទេសចិននិងអ៊ុយក្រែនឯនោះវិញរដ្ឋមន្ត្រីការបរទេសចិននិងរដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនបានពិភាក្សាជុំវិញរឿងការឈ្លានពានរបស់រុស្ស៊ីមកលើអ៊ុយក្រែនដែលនេះជាលើកដំបូងហើយចាប់តាំងពីការឈ្លានពានជាង1ខែកន្លងមកនេះដោយយោងតាមប្រភពអ្នកអង្កេតការទូតហើយត្រូវបានរាយការណ៍ដោយគេហទំព័រចិនឈ្មោះ South China Morning Post ថាប្រទេសចិនទំនងជានឹងមិនអាចក្លាយទៅជាអ្នកធានាលើកិច្ចការសន្តិសុខរបស់ប្រទេសអ៊ុយក្រែននេះទេនៅក្នុងប្រទេសអ៊ុយក្រែននៅព្រឹកថ្ងៃពុនេះកងយោធាអ៊ុយក្រែនកំពុងតែបន្តជីកលេណដ្ឋាននៅតាមខ្សែត្រៀមជួរមុខក្នុងលក្ខណៈត្រៀមប្រយុទ្ធជាថ្មីម្ដងទៀតជាមួយនឹងកងយោធារុស្ស៊ីនៅក្នុងតំបន់ Donbas ទៅចាប់អារម្មណ៍ដំណឹងក្នុងតំបន់និងក្រៅតំបន់ឯណោះវិញលោកប្រធានាធិបតីស្រីលង្កា Gotabaya Rajapaksa បានប្រកាសដាក់រដ្ឋក្នុងសភាពអាសន្នបន្ទាប់ពីវិបត្តិសេដ្ឋកិច្ចធ្ងន់ធ្ងរបង្កឲ្យមានការងើបតវ៉ាពីសំណាក់ប្រជាពលរដ្ឋនៅស្ទើរតែពេញផ្ទៃប្រទេសក្នុងរយៈពេលជិតមួយសប្តាហ៍មកនេះខណៈដែលគណៈរដ្ឋមន្ត្រីរបស់លោកចាប់ផ្ដើមរង្គោះរង្គើនិងចោះចេញពីតំណែងជាបណ្ដាបណ្ដាហើយរហូតមកដល់ព្រឹកថ្ងៃពុធនេះចុងក្រោយងាកទៅមើលស្ថានភាពនយោបាយក្រឡាប់ចាក់នៅឯប្រទេសប៉ាគីស្ថានឯណោះវិញលោកនាយករដ្ឋមន្ត្រីអ៊ឹមរ៉ាន់ខាន់បានប្រកាសថាលោកនឹងបន្តក្រាញអំណាចថែមទៀតហើយលោកក៏នឹងបន្តឈរជាបេក្ខភាពបោះឆ្នោតនាពេលខាងមុខនេះដែរបើទោះបីជារូបលោកអស់ប្រជាប្រិយភាពរលីងពីមហាជនក៏ដោយ។